Rangel ខ្ញុំបានហៅឈ្មោះអ្នកតើអ្នកហ៊ានយល់ព្រមទេព្រះអង្គម្ចាស់វ័យក្មេងធ្លាប់បានគម្រាមកំហែងដល់គ្រូស្រីត្រូវបានបង្រៀនដោយយេនរ៉ាវគាត់ត្រូវបានគេស្ដីបន្ទោសប៉ុន្តែគាត់មិនត្រូវដឹងថាគាត់បានប្រតិចិត្តហើយគាត់នៅតែកាន់បោះហេនហាំមើលចង់សងសឹកលើចៅចាំងចៅនឹងដៃគូពីរអ្នករបស់គាត់បានរត់ទៅជាមួយកាន់ឡើងជួបប្រញាប់ចាក់ចេញឲ្យលឿនរត់ទៅមុខបើអ្នករត់យឺតជាងនេះបន្តិចចុះក្រោមដោយផ្ទាល់ក្នុងការវាយប្រហារដោយកំភ្លើងធំទ្រង់ទ្រីធំបែបនេះពីត្រូវបានបាញ់ទម្លាក់ចៅនឹងដៃគូពីរអ្នករបស់គាត់ពីព្រលឹងភ្លើងជាបណ្ដោះអាសន្នប៉ុន្តែមិនយូរប៉ុន្មានក៏មកព្រះអង្គម្ចាស់បានតាមទាន់ពួកចាំងចៅបានឃើញថាការរត់គេខ្លួនបានចាប់ផ្ដើមហើយគ្រប់គ្រាន់តែខ្ញុំជំរឿអ្វីក្រៅពីខាងប្រុសគាត់បានរកដាវចេញហើយចាក់ចេញ30ជំនាញជាច្រើនឆ្នាំត្រូវបានប្រើដើម្បីទប់ទល់នឹងចៅណាមួយបន្ទាប់ពីភាគីទាំងពីរប្រកួតប្រជែងគ្នារួចមកក៏ព្រមដៅជ្រៅមួយចាងចៅបានឃើញបេដងនេះនៅតែញ័រខ្លួនខ្ញុំមិនអាចទុកចិត្តបានក្រៅពីដកដង្ហើមអំណាចនៃញូបហេនខ្លាំងណាស់មិនគួរនៅយូរក្នុងការប្រយុទ្ធទេប្រញាប់ឡើងតែព្រះអង្គម្ចាស់វ័យក្មេងបានពឹងផ្អែកលើញូបឡាតែភាពរបស់វាបានបោកបក់ពីពេញខោឆោដើម្បីប្រមូលទ្រព្យសម្បត្តិមនុស្សម្នាក់ត្រូវតែជីកដី3 feet ពីរយទៅប្រាក់ពីប្រជាជនក្រីក្រនេះ500,000 តោព្រះអង្គម្ចាស់វ័យក្មេងក៏បានធ្វើវាដោយប្រុងប្រយ័ត្នក៏ល្អមួយគាត់ត្រារាល់ប្រតិបត្តិការនីមួយហើយប្រយោជន៍ដែលទទួលបានដោយខុសច្បាប់អង្គម្ចាស់ចាស់បានឃើញប្រេងច្រើនណាស់ទឹកមានអារម្មណ៍រីករាយខ្លាំងណាស់រហូតដល់ញឹមមិនឈប់គាត់បន្តសរសើរពីភាពវៃឆ្លាតរបស់កូនប្រុសគាត់នេះមានសមត្ថភាពគាត់បានឲ្យអ្នកណាម្នាក់ធ្វើសារឲ្យគុណរួចរាល់ដើម្បីរត់ចេញនៅពេលណាក៏បានត្រូវបានព្រះអង្គម្ចាស់វ័យក្មេងចាប់បង្ខំតារាចម្រៀងខៃហុងបានដកដង្ហើមធំពេលដូច្នេះអំឡុងពេលសន្ទនារវាងឪពុកនិងកូនប្រុសនាងបានរក្សាដោយស៊ូទ្រាំនឹងការអាម៉ាស់មុខនិងការលំបាកគាត់បានលួចវាយថាមានតែការស៊ើបអង្កេតយ៉ាងហ្មត់ចត់លើសៀវភៅបញ្ជីនេះតែការរៀបចំជាមួយរដ្ឋាភិបាលបានយកទៅបានទទួលបានសេរីរីរបស់មានប្រាជ្ញាវិន័យបានលួចលាក់សៀវភៅកណេឲ្យត្រូវបានប្រគល់ជូនអភិបាលស្រុកនៅក្នុងដៃរបស់ Chen Ten រហូតដល់ខ្វាយពេលហុងត្រឡប់មកដល់វិមានរបស់ព្រះអង្គម្ចាស់វិញព្រះអង្គម្ចាស់វ័យក្មេងមានការសង្ស័យនាងបានបញ្ជាឲ្យមេផ្ទះព្យាបាលខៃហុងការធ្វើទារុណកម្មយ៉ាងធ្ងន់ធ្ងរខៃហុងបានខ្លាញ់បន្លំគាត់បានចុះចាញ់លុបជង្គង់ចុះហើយអង្វរសុំសេចក្តីមេត្តាគឺបានបដិសេធយ៉ាងដាច់អហង្ការអំពីអត្តភាពនៃសៀវភៅអង្គម្ចាស់វ័យក្មេងមានការខឹងសម្បារយ៉ាងខ្លាំងចំពោះចំណាប់កម្មមួយពណ៌ស្វាយមាសនៅនឹងកន្លែងគូហុងកំសត់ត្រូវបានគេវាយរហូតដល់ស្លាប់ភាពខុសខើនិងភាពឈាមត្រជាក់របស់ព្រះអង្គម្ចាស់វ័យក្មេងសូម្បីតែព្រះអង្គម្ចាស់ចាស់ដែលឈរនៅម្ខាងមានអារម្មណ៍ភ័យខ្លាចហើយញាក់សាច់ដើម្បីការពារកុំឲ្យរឿងនេះត្រូវបានលាតត្រដាងឪពុកកូនប្រុសទាំងពីរនាក់មិនបានផ្ដល់ជំនួយសង្គ្រោះបន្ទាន់ដោយខុសប្រយោជន៍អភិបាលក្រុងខុសឆៅត្រូវបានបណ្តេញចេញ Chen ត្រូវបានបណ្តេញចេញពីតំណែងនឹងវីដងគាត់នឹងត្រូវជាប់គុកហើយប្រហារជីវិតនៅថ្ងៃស្អែកអ្វីបានកាត់ឡើងនៅខុសឆៅយ៉ាងលឿនពេលវាបានទៅដល់អធិរាជរិនសុងនៃសុងព្រះចៅអធិរាជរិនសុងបានចេញព្រះរាជក្រឹត្យឲ្យបញ្ជាឲ្យបៅសេងទៅដើម្បីស៊ើបអង្កេតករណីនេះឲ្យបានហ្មត់ចត់នៅខុសឆៅនឹងទ្រង់បានប្រទានដល់អធិរាជដល់ប៉ៅជេងអាចធ្វើសកម្មភាពមុនហើយរីកាពេលក្រោយនេះស៊ូជូគឺជាតំបន់ដ៏ធំទូលាយមួយដែលបានកាត់ឡើងហើយប្រជាជនពោពេញដោយការភ័យខ្លាចភាពភ័យស្លន់ស្លោអភិបាលខេត្តឈូឆៃនិងវ៉ងខនពួកគេត្រូវបាននាំទៅកាន់ទីលានប្រហារនៅប្រទេសថ្ងៃត្រង់នៅកន្លែងប្រហារជីវិតពេលការប្រហារជីវិតចិត្តកាត់ឡើងតិចជាតិនិងសម្លាប់យ៉ានវ៉ាស៊ុងមន្ត្រីពុករលួយគាត់ប្រញាប់ប្រញាល់ទៅកាន់ទីលានប្រហារជីវិតរួចបានសម្លាប់អ្នកប្រហារជីវិតហើយបានជួយសង្គ្រោះគាត់នេះត្រូវបានចាញ់ក្នុងចំណោមភាពពឹកវរនៃការរៀបចំសម្ភារៈអភិបាលខេត្តឈៀនត្រូវបានប៉ូលីសហ្វេងចាក់គាត់បានសម្លាប់គាត់មុនពេលគាត់ស្លាប់គាត់បានប្រាប់ខ្ញុំពីទីតាំងសៀវភៅនេះបានគុំនឹងប្អូនស្រីរបស់គាត់នៅពេលនេះហ្វេងមន្ត្រីប៉ូលីសបានលើកកាំបិតរបស់គាត់ឡើងហើយគុំទៅលើប្អូនស្រីរបស់គាត់ជាសំណាងល្អចាងចៅនឹងពួកគេបានមកដល់ទាន់ពេលវេលាដើម្បីគ្រប់ដណ្ដប់បងប្រុសរបស់ស្រីបានចាក់ចេញដោយសុវត្ថិភាពហើយនៅពេលនោះជាវងតារ៉ាវខីនឹងកាន់បោះហេនញូបានហោះឡើងបន្ទាប់ពីលោកវាប្រហារលើកដំបូងយ៉ានវូសាកសពទាំងពីរអ្នករងរបួសយ៉ាងធ្ងន់ធ្ងរដើម្បីបិទបាំងការពារយ៉ានឆៅនៅពេលគាត់ចាក់ចេញយ៉ាងវ៉ាឆ្វងជាអកុសលគាត់បានស្លាប់នៅក្នុងដៃរបស់ភពពលទីបំផុតគាត់បានស្លាប់ទៅដោយសាកសងវាអាចត្រូវបានគេហៅថាជាមានរសៀលប៉ៅជេងបានដឹកនាំផ្លូវក្រុមការងារចម្រុះនៃវិមានហ្វេងបានបើកសម្ពោធចូលដល់ក្រុមខុសឆៅខ្ញុំមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះបានចំណងរៀនដៃរបស់ពួកគេទៅគាត់ហើយជាប្រមាថគាត់មន្ត្រីពុករលួយម្នាក់ទៀត